មនុស្សជោគជ័យមើលមនុស្សជោគជ័យធ្វើម៉េចដើម្បីកំណត់ថាជាមនុស្សជោគជ័យបើយើងអ្នកកំណត់វិញអញ្ចឹងវាអាស្រ័យលើការកំណត់របស់យើងមនុស្សម្នាក់មានអត្តន័យជោគជ័យខុសៗគ្នាយល់ទេប៉ុន្តែបើអត្តន័យរបស់ខ្ញុំកំណត់វិញមនុស្សជោគជ័យគឺជាបុគ្គលដែលមានសមត្ថភាពធ្វើឲ្យអ្នកដតីស្ម័គ្រចិត្តមកបំពេញតម្រូវការរបស់ខ្លួនឯងប្រកបទៅដោយសេចក្តីពេញចិត្តនិងភក្តីភាពហើយយូរអង្វែងចឹងពាក្យកលើសទី1យើងចេះធ្វើឲ្យគេស្ម័គ្រចិត្តទី2គេផ្ដល់ជូនឲ្យពេញចិត្តនិងភក្តីភាពហើយការផ្ដល់នោះគឺរយៈពេលយូរនេះគឺជាអត្តន័យនៃពាក្យជោគជ័យរបស់ខ្ញុំឥឡូវយើងសម័យមើលបើខ្លួនយើងធ្វើបានបែបហ្នឹងយើងមានអារម្មណ៍មិនចំពោះខ្លួនឯង